ព្រឹត្តិការណ៍នេះបានបញ្ជាក់ថាលោកជំទាវម៉ាឌិតបានចូលរួមក្នុងការសមាគមការជិះរត់នារីកម្ពុជាបានធ្វើត្រឡប់មកដល់កម្ពុជាវិញកាលពីល្ងាចម្សិលមិញនេះដោយនាំយកនូវភាពជោគជ័យក្នុងការខ្លាយខ្លួនធ្វើជាម្ចាស់ផ្ទះនៃការរៀបចំការជិះរត់នារីពិភពលោកនៅកម្ពុជានៅឆ្នាំ2026លោកជំទាវបានបញ្ជាក់ថាភាពជោគជ័យនេះគឺជាកត្តាដែលទទួលបាន មកពីការតាំងចិត្តនឹងឆន្ទៈនិងកម្លាំងគ្រប់គ្រងពីមហាជនលោកជំទាវបណ្ឌិតបច្ចាន់មនីហ៊ុនម៉ាណែតអគ្គស្នងការសមាគមការិយរដ្ឋនារីកម្ពុជាបានថ្លែងថាកត្តាដែលនាំឲ្យកម្ពុជាទទួលបានជោគជ័យរៀបចំធ្វើជាម្ចាស់ផ្ទះរៀបចំសន្និបាតពិភពលោកលើកទី 9ដឹកនាំគណៈប្រតិភូជាន់ខ្ពស់សមាគមការិយរដ្ឋនារីកម្ពុជាធ្វើមេតភូមិនិវត្តន៍មកកាន់ប្រទេសកម្ពុជាវិញនៅប្រឡប់ថ្ងៃទី2ខែសីហាឆ្នាំ2023នេះក្រោយទទួលបានជោគជ័យយ៉ាងត្រចះត្រចង់នៅការទទួលបានសិទ្ធិធ្វើជាម្ចាស់ផ្ទះរៀបចំសន្និបាតការិយរដ្ឋនារីពិភពលោកលើកទី 9ទៀតរបស់ក្រុមការងារមានការតាំងចិត្តត្រូវធ្វើឲ្យបានទី2យើងរៀបចំក្រុមការងារច្បាស់លាស់ទី3ការគ្រប់គ្រងខ្លាំងពីសមាជិកសមាជិការបស់សមាគមការិយរដ្ឋនារីកម្ពុជាសមាគមការិយរដ្ឋនារីកម្ពុជានិងខិតខំពង្រឹងធនធានមនុស្សនិងសមត្ថភាពដោយសហការជាមួយភាគីពាក់ព័ន្ធដើម្បីឲ្យការរៀបចំទទួលធ្វើជាម្ចាស់ផ្ទះនាឆ្នាំ2026ប្រព្រឹត្តទៅបានដោយរលូននិងទទួលបានជោគជ័យ តែសួរថាតើកម្មការងាររបស់អត់ទេពីព្រោះថាយើងមានផែនការរបស់យើងយើងគិតថាឆ្លៀតនៅក្នុងពេលដែលព្រឹត្តិការណ៍នេះអ្វីដែលយើងចង់ផែនការដែលយើងចង់រៀបចំនេះគឺយើងចង់ផ្សព្វផ្សាយដោយសារពួកគាត់មកនឹងចាំតិចក៏នាងខ្ញុំគិតថាប្រហែលជា100ប្រទេសឡើងមកដែរចាំមកធ្វើមហាសន្និបាតនេះ ຈັ່ງອະໄວໄດ້ຄືຂ້ອຍຈ້ອງເອົາປະພົບໂລກບ້ານດັ້ງຄືນີ້ຂ້ອຍຈ້ອງສັບສາຍປີອັງປີວັດທະທົນປະໄປໃນມະຫົບຈ້າໃຫ້ນັງປະວັດຕະສາດຈ້າປີເພື່ອຖ້າເຈິງເຈິງຖືໃນໃນສິມລຽບຈ້າໃຫ້ນັງເຕດສຈໍຈ້າກະໄລແດ່ອາດຕື້ບ້ານໃນບ້ານຈັ່ງຈູນຕໍ່ແນ່ໃດໂຈລວມຈ້າແນ່ໃດພາຕິຊິເພນໂຈລວມໃຫ້ນັງຂ້ອຍກະຖ້າພວກເຈິງມັນກະຖ້າກາ ផែនការនេះគឺយើងធ្វើមិនអាចតែសមាគមការងារនារីកម្ពុជាធ្វើម្នាក់ឯងបានទេអញ្ចឹងយើងនឹងយកក្រុមការងារធ្វើការជាមួយនឹងក្រុមការងារដែលពាក់ព័ន្ធផ្សេងៗទៀតចាអញ្ចឹងនេះគឺជាផែនការរបស់យើងហើយយើងគិតថាក្រុមការងារដែលពាក់ព័ន្ធទាំងអស់នឹងជួយសហការចាហើយទី2គឺខាងសមាគមការងារនារីកម្ពុជាវិញគឺយើងនឹងខំពង្រឹងសមត្ថភាពរបស់សមាជិកសមាជិការបស់យើងចា ពីព្រោះថាពេលគេមកគេមកហ្នឹងគឺយើងត្រូវធ្វើយ៉ាងម៉េចថាឲ្យសមាជិករបស់យើងសមាគមរបស់យើងគឺមានភាពខ្លាំងក្លាហើយក្នុងនោះគឺខ្ញុំគិតថាយើងនឹងបង្កើតនៅសកម្មភាពជាច្រើនដើម្បីជួយដល់កុមារីយុវតីដើម្បីឲ្យបីឆ្នាំកន្លងទៅនេះដើម្បីបង្ហាញដល់ពិភពលោកថាសមាគមការងារនារីកម្ពុជាយើងគឺបានរៀបចំបានល្អខ្លាំងមានសមត្ថភាព គួរជម្រាបថាសមាគមការិយរដ្ឋនារីកម្ពុជាដែលដឹកនាំដោយលោកស្រីបណ្ឌិតបច្ចាន់មនីហ៊ុនម៉ាណែតបានដឹកនាំគណៈប្រតិភូទៅចូលរួមអង្គសន្និបាតលើកទី 38 របស់សមាគមការិយរដ្ឋនារីពិភពលោកដែលបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី 26 ដល់ថ្ងៃទី 31 ខែកក្កដាឆ្នាំ 2023 នៅសាធារណរដ្ឋស៊ីប្រុសនិងបានព្យាយាមយ៉ាងស្វិតស្វាញនិងសកម្មដើម្បីស្នើបេក្ខភាពកម្ពុជាឲ្យបានចូលរួមបោះឆ្នោតជ្រើសរើសប្រទេសធ្វើជាម្ចាស់ផ្ទះសម្រាប់រៀបចំសន្និបាតពិភពលោកលើកទី 39ឆ្នាំ 2026